ចាសសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំដោយសារតែខែនេះគឺជារដូវវស្សាអញ្ចឹងហើយសម្បូរទំពាំងណាបងប្អូនហើយបើសិនជាបងប្អូនមិនដឹងថាចាទំពាំងច្រើនមិនដឹងថាយកទៅធ្វើអីឲ្យទុកបានយូរធ្វើជាបន្លែផ្សេងផ្សេងសម្រាប់ធ្វើម្ហូបឲ្យទុកបានយូរទេចាកុំភ្លេចតាមដានវីដេអូមួយនេះក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីការធ្វើទំពាំងក្រៀមបងប្អូនចាឲ្យយើងយកវាទៅធ្វើបន្លែដូចជាដាក់នៅក្នុងខជើងជ្រូកអីគឺចាប់បន្លែឆ្ងាញ់ជាងសាច់ហ្មងកុំឲ្យរងចាំយូរអញ្ជើញបងប្អូនទាំងអស់គ្នាទៅទស្សនាការធ្វើទំពាំងក្រៀមដែលខ្ញុំនឹងបង្ហាញជូនចាទាំងស្រុងដូចតទៅនេះចានេះគឺជាទំពាំងឬស្សីផ្អែមឬក៏ទំពាំងឬស្សីចិនណាបងប្អូនប៉ុន្តែខ្ញុំទិញគេដែរទេមិនទំពាំងខ្លួនឯងទេបើផ្ទះខ្លួនឯងគឺមានតែទំពាំងឬស្សីស្រុកយើងធម្មតាប៉ុន្តែទំពាំងអីក៏យើងយកមកធ្វើបានដែរមិនថាជាទំពាំងឬស្សីស្រុកទំពាំងឬស្សីព្រៃទំពាំងព្រិចអីទេគឺយើងធ្វើបានដូចគ្នាទំពាំងក្រៀមនេះចាហើយបើបានទំពាំងឬស្សីស្រុកវិញគឺថាពណ៌វាស្អាតជាងទំពាំងឬស្សីផ្អែមឬស្សីចិនហ្នឹងទៀតបងប្អូនហើយទំពាំងនេះគឺមានចំនួន10គីឡូចា10គីឡូទាំងសំបកហ្នឹងហើយក្រៅពីយើងធ្វើជាទំពាំងក្រៀមក៏យើងអាចយកវាទៅធ្វើជាទំពាំងត្រាំឬក៏ទំពាំងជូរអីបានដែរចាឥឡូវនេះគឺខ្ញុំចាប់ផ្ដើមយកទំពាំងមកបកសំបកចេញហ្នឹងបងប្អូនហើយការបកសំបកទំពាំងហ្នឹងខ្ញុំអត់ចាំបាច់បង្ហាញជូនបងប្អូនថាត្រូវបកយ៉ាងម៉េចខ្លះទេបងប្អូនចេះបកមិនបកចឹងទៅចាអានេះគាត់ថាខ្ញុំធ្លាប់បកអញ្ចឹងក៏ខ្ញុំថតជាវីដេអូបង្ហាញជូនបងប្អូនប៉ុណ្ណឹងណាចាបើសិនជាមានវិធីណាស្រួលជាងហ្នឹងអាចប្រើប្រាស់តាមចំណេះជំនាញបងប្អូនរៀងរៀងខ្លួនបានហើយនៅពេលដែលយើងបកសំបកហើយហ្នឹងចាបងប្អូនមើលទៅកន្លែងណាទំពាំងវាមានស្អុយឬក៏វាចាស់រឹងចាយើងចាត់វាចាញ់ណាចាត់សំបកចាត់អីវាឲ្យវាស្អាតទៅយើងយកតែកន្លែងណាខ្ចីខ្ចីហ្នឹងបងប្អូនព្រោះថាទំពាំងក្រៀមនេះពេលដែលយើងហាលស្វិតទៅចារសជាតិវាគឺលែងផុយដូចនៅស្រស់ហើយវារៀងស្វិតជ្រុបជ្រុបអញ្ចឹងមកគាត់ណាជាប់កន្លែងណារៀងចាស់បន្តិចហ្នឹងគឺស្វិតខំអត់ដាច់ទេចាអញ្ចឹងចាត់វាចាស់ល្អទៅកន្លែងណាវារឹងវាចាស់អីហ្នឹងកុំស្ដាយបងប្អូនចាក្រោយពីយើងចាត់សម្អាតវារួចហើយហ្នឹងក៏យើងត្រូវយកវាទៅលាងសម្អាតមួយទឹកឲ្យបានស្អាតដែរមុននឹងយើងយកមកចាត់វាជាដុំតូចតូចទៀតចានេះវិញគឺជាទំពាំងដែលខ្ញុំបានចាត់សបកចាត់កន្លែងរឹងកន្លែងចាស់អីចេញអស់ហើយបងប្អូននេះនៅតែកន្លែងខ្ចីខ្ចីទេហើយល្អល្អមែនទែនហ្មងចាឡើងសស្វាំងចានេះជាទំពាំងដែលខ្ញុំបានលាងសម្អាតមួយទឹកស្អាតពីបិទឹករួចរាល់ហើយអញ្ចឹងខ្ញុំយកវាមកកាត់ជាដុំតូចតូចហ៎បងប្អូននិយាយទៅសម្រាប់ការចាត់ជាដុំតូចតូចនេះបងប្អូនអាចកាត់វាឬក៏ចាត់វាតាមការចូលចិត្តបានចាប៉ុន្តែខ្ញុំសម្រាប់ខ្ញុំគឺខ្ញុំចាត់វាឲ្យរៀងតូចតូចអញ្ចឹងឲ្យហើយព្រោះនៅពេលដែលយើងត្រូវការយកមកធ្វើជាបន្លែអីយើងអត់ចាំបាច់ហាន់វាបន្តទៀតអីទេបើសិនជាបងប្អូនកាត់ដុំវាធំធំពេលដែលយើងយកមកស្លមកអីចាត្រាំទៅវារីកយើងត្រូវចាត់វាជាតូចតូចដុំតូចតូចអីម្ដងទៀតឡើងវិញអញ្ចឹងបងប្អូនអញ្ចឹងហើយបងប្អូនអាចលៃលោកតាមការចូលចិត្តបានអានេះគឺសម្រាប់ខ្ញុំវិញខ្ញុំចាត់ឲ្យវាជាដុំតូចតូចឲ្យហើយណាកន្លែងនេះវិញគឺបដូលវាបងប្អូនកន្លែងហ្នឹងខ្ចីហើយយើងចិតវាឲ្យធំធំជាងនេះក៏បានដែរចាអញ្ចឹងរាល់ទំពាំងរបស់ខ្ញុំដែលខ្ញុំមានទាំងប្រមាណនេះគឺខ្ញុំធ្វើការចិតវាអញ្ចឹងដូចគ្នាអញ្ចឹងពីចាមួយទៅមួយណាបងប្អូនខ្ញុំធ្វើបែបហ្នឹងទាំងអស់ហ្នឹងឯងចិតវាដុំតូចតូចអញ្ចឹងអត់ប្រហាក់ហាលយូរថ្ងៃទេបងប្អូនចាហើយពេលដែលត្រូវការស្លអីក៏អត់ចាំបាច់ប្រហាក់យកមកធ្វើឡើងវិញណាហើយទៅឆាប់ស្ងួតឆាប់សពូនហើយទៅពេលដែលយើងយកមកត្រាំទឹកក្តៅអីក៏វាឆាប់រីកមកវិញដែរចាយើងចាត់ដុំតូចតូចអញ្ចឹងណា
ចាំមួយសន្ទុះក្រោយមកហ្នឹងក៏ខ្ញុំបានចិតទំពាំងនឹងរួយរាល់ហើយដែរបងប្អូនហើយទំពាំងដែលចិតបានហ្នឹងគឺឡើងមកកច្រែងធំហ្មងបងប្អូនចា៎ហើយនៅក្នុងការធ្វើទំពាំងក្រៀមនេះក៏ខ្ញុំមានអំបិលបន្តិចដែរបងប្អូននិយាយទៅទំពាំង10គីឡូទាំងសម្បោបងប្អូនប៉ុន្តែបកហើយនេះខ្ញុំអត់អត់បានផ្លឹងថាវាប្រមាណគីឡូទេហើយខ្ញុំប្រើអំបិល5ស្លាបព្រាបាយណាចាអំបិលនេះយើងដាក់ស្ងោជាមួយទំពាំងបងប្អូនហើយដូចដែលបងប្អូនបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងគឺខ្ញុំយកទំពាំងមកដាក់ស្ងោនៅក្នុងទឹកហើយទឹកនេះអត់ទាន់ពុះទេគ្រាន់តែដាំឲ្យវារៀងក្តៅបន្តិចអញ្ចឹងណាតែតាមពិតទៅបងប្អូនអាចដាក់ទំពាំងដាក់ទឹកដាក់អំបិលអីក្នុងពេលតែមួយក៏បានដែរហើយខ្ញុំធ្វើការស្ងោវាប្រហែលជា20នាទីបងប្អូនចាឬក៏10នាទី15នាទីអីហ្នឹងទៅបានហើយនិយាយទៅមកពុះពីពុះហ្នឹងឯងទំពាំងដែលយើងស្ងោរយៈពេលប្រហែល20នាទីនេះឃើញថាសាច់ទំពាំងវារៀងឡើងលឿងតិចឯងបងប្អូននិយាយទៅទំពាំងឫស្សីផ្អែមឬក៏ទំពាំងឫស្សីចិននេះវារៀងសបុលពណ៌សចឹងហើយយើងស្ងោរទៅវាលឿងអត់សូវខ្លាំងទេបើសិនជាទំពាំងព្រិចឬក៏ទំពាំងឫស្សីស្រុកឬក៏ទំពាំងមួយប្រភេទទៀតបងប្អូនខ្ញុំភ្លេចឈ្មោះហើយគឺសាច់វាលឿងល្អពេលដែលយើងស្ងោរអញ្ចឹងគឺថាឡើងលឿងរមៀតហ្មងអញ្ចឹងឥឡូវនេះគឺខ្ញុំចាប់ផ្ដើមស្រង់វាយកមកត្រាំក្នុងទឹកត្រជាក់បងប្អូនជាក់ស្ដែងទៅបងប្អូនគាត់ថាស្រង់វាដាក់ហាលហ្មងទៅក៏បានដែរប៉ុន្តែខ្ញុំខ្លាចវាក្ដៅពេកព្រោះយើងត្រូវយកទៅហាលនៅភ្លាមភ្លាមអញ្ចឹងណាអញ្ចឹងខ្ញុំយកមកត្រាំទឹកត្រជាក់ឲ្យវារៀងត្រជាក់បន្តិចស្រួលកាន់ណាណាបងប្អូនគ្រាន់តែស្រង់ទំពាំងចេញពីទឹកស្ងោរទំពាំងនឹងមកគឺថាក្លិនទំពាំងឡើងឈ្ងុយប្រហើរហើយបងប្អូនចាធំក្លិនខជើងជ្រូកតិចតិចហើយចាល្អមែនទែនហ្មងបងប្អូនឃើញហើយចាឡើងលឿងហើយសាច់ទំពាំងយើងគឺទន់ល្អចាការធ្វើទំពាំងក្រៀមហ្នឹងបើសិនជាយើងអត់យកមកស្ងោរអញ្ចឹងទេសាច់ទំពាំងក៏អត់ឡើងលឿងដែរហើយក៏អត់ទន់ល្អដែរចាបើសិនជាបងប្អូនចិត្តហាលហ្មងវាអាចទៅជាខ្មៅឬក៏ឡើងទៅជាពណ៌សអញ្ចឹងហើយសាច់វាគឺស្វិតអត់ទន់ទេបងប្អូនខ្ញុំស្រង់ទំពាំងចេញពីក្នុងទឹកត្រជាក់ដែលខ្ញុំបានដាក់ត្រាំហ្នឹងហើយយកមកដាក់ក្នុងកញ្ច្រែងរៀងស្រស់ទឹកបន្តិចណាបងប្អូនបន្ទាប់មកគឺខ្ញុំរំលែកវាចាដាក់ហាលទំពាំងដែលស្រង់ចេញពីទឹកត្រជាក់មកហ្នឹងគឺថារិតតែពណ៌លឿងថែមទៀតណាបងប្អូនមើលនេះអូយល្អមែនទែនបងប្អូនអើយឃើញស្ងោហើយមកកច្រែងធំអញ្ចឹងណាបងប្អូនចាំមើលលទ្ធផលនៅខាងចុងវីដេអូបងប្អូនតែមិនតិចមួយទេខ្ញុំរៀបចំវាដាក់ហាលនៅក្នុងស្បៃបែបនេះណាបងប្អូនបើសិនជាបងប្អូនមិនមានស្បៃអញ្ចឹងទេបងប្អូនអាចដាក់កច្រែងដាក់ចង្អេរអីហាលក៏បានដែរចាយើងអង្គាយវារៀងស្ដើងស្ដើងណាចាហាលឆាប់ស្ងួតដាក់ទំពាំងស្ងោរនឹងចូលក្នុងស្បៃរួចរាល់ហើយនឹងខ្ញុំក៏យកវាទៅដាក់ហាលបងប្អូនហើយរយៈពេលដែលខ្ញុំហាលនេះគឺកម្ដៅថ្ងៃរៀងក្ដៅខ្លាំងណាស់បងប្អូនអញ្ចឹងខ្ញុំហាលវា4ថ្ងៃចា4ថ្ងៃនឹងគឺវាស្វិតវាសពូនវាក្រៀមមកល្អហ្មងចាតែបើសិនជាកម្ដៅថ្ងៃបងប្អូនវាមិនសូវក្ដៅខ្លាំងទេវាអាចហាលទៅរៀងយូរយ៉ាងនេះក៏ថាបានដែរបងប្អូននេះទំពាំងក្រៀមដែលខ្ញុំហាលខ្ញុំហាលវា4ថ្ងៃបងប្អូនមេឃក្តៅខ្លាំងហើយបងប្អូនមើលឃើញស្រាប់ហើយនេះនិយាយទៅគឺវាស្វិតអស់ហ្មងអញ្ចឹងបើសិនជាបងប្អូនចង់បានដុំវារៀងស្វិតទៅនៅធំបងប្អូនអាចចិតធំជាងខ្ញុំតែបើសម្រាប់ខ្ញុំខ្ញុំចិតប៉ុណ្ណឹងទោះបីវាស្វិតនៅប៉ុណ្ណឹងតែនៅពេលដែលយើងត្រូវការយកទៅចំអិនធ្វើជាខធ្វើអីយើងត្រាំទឹកក្តៅទៅវារីកស្មើនឹងយើងចិតដំបូងវិញហើយចានេះអញ្ចឹងមើលដុំដែលខ្ញុំចិតពីដំបូងឡើយហើយដល់ពេលវាស្វិតទៅបងប្អូននេះពេលវាក្រៀមទៅបានតែប៉ុណ្្នឹងហ្នឹងតូចតូចមែនទែនហ្មងតែតិចច្រឡំចាដាក់មួយដៃធំអីកូនឆ្នាំងតូចមួយអីគឺរីកពេញឆ្នាំងណាបងប្អូនចាពេលធ្វើ
សម្លមកកូនឆ្នាំងអីនេះចាប់តែប៉ុណ្ណេះទៅអីហ្នឹងបានហើយនេះពួកវាក្រៀមយើងហាលវាស្ងួតហើយស្ងួតឡើងស្វិតនេះល្អមែនតើហ្មងហើយទុកអើមិនបាច់ដាក់ទូទឹកកកអីបងប្អូនឲ្យតែហាលស្ងួតចេះហើយខ្ចប់តែថងអីបិទមាត់វាឲ្យជិតទុករាប់ឆ្នាំក៏អត់ខូចដែរចានេះទំពាំង10គីឡូនេះបើនិយាយទៅបានវិញប្រហែលជា3ខាំ4ខាំអីហ្នឹងឯងបងប្អូនពេលដែលហាលស្ងួតចាมันបាន1គីឡូវិញផងប៉ុន្តែយើងຕົកបានហើយហើយទំពាំងក្រៀមនេះអ្វីដែលយើងយកទៅធ្វើឆ្ងាញ់ជាងគេហ្នឹងគឺខបងប្អូនចាខជើងជ្រូកខសាច់ជ្រូកអីហ្នឹងបងតែបន្តិចទៅគឺមានជាតិហ្មងចាទំពាំង10គីឡូហ្នឹងខ្ញុំហាស្វិតហើយបានតែប៉ុណ្្នឹងឯងបងប្អូននេះមិនគួរឲ្យជឿចាកាលពីដំបូងដើមវីដេអូបងប្អូនបានឃើញទំពាំងច្រើនប៉ុណ្ណាតែពេលហាស្វិតទៅបានតែប៉ុណ្្នឹងឯងចាអញ្ចឹងມັນគេលក់អីគេលក់រៀងថ្លៃដែរបងប្អូនមិនបាច់ឆ្ងល់ទេព្រោះនៅស្រស់ហើយនឹងក្រៀមទៅគឺខុសគ្នាឆ្ងាយដាច់ហ្មងចាំបងប្អូនទាំងអស់គ្នាសម្រាប់ការធ្វើទំពាំងក្រៀមដែលខ្ញុំបង្ហាញជូនបងប្អូននឹងមានតែប៉ុណ្្នឹងទេចាហើយបើសិនជាបងប្អូនមានទំពាំងច្រើនអត់ដឹងយកទៅណាចាក៏ផ្លិចធ្វើទំពាំងក្រៀមនេះទុកទៅព្រោះវាជាបន្លែមួយដែលយើងអាចទុកបានយូរហើយយកមកធ្វើបន្លែដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងចាយើងដាក់ខឆ្ងាញ់ហើយយើងអាចធ្វើស៊ុបធ្វើអីបានដែរបងប្អូនចាចឹងកុំភ្លេចធ្វើទំពាំងក្រៀមនេះទុកបើសិនជាមានទំពាំងច្រើនអរគុណច្រើនបងប្អូនអរគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតជម្រាបលា